Unboxing with me សួស្តីអ្នកនរគ្នាថ្ងៃនេះមក unboxing មួយខ្ញុំពី Renoma តើទៅមើលសាច់ខោទាំងអស់គ្នាអូសាច់ខោស្អាតហើយសំខាន់ពណ៌លេខពណ៌ដែលខ្ញុំចូលចិត្តទៀតពណ៌ទី1ពណ៌ផ្ទៃមេឃហ្នឹងជាមួយនឹងអាឡាយរបស់វាពណ៌ហិងសហើយទី2នោះពណ៌ក្រហមអ្នកនរគ្នាបានឃើញអញ្ចឹងហើយ Renoma គឺ brand មកពីប៉ារីសហើយមួយរយៈហ្នឹងខ្ញុំឃើញគេស្លៀកច្រើនមែនតើស្លៀកឡាន់សិចស៊ីសាច់ស្អាតអញ្ចឹងក៏ចង់សាកដែរហើយសិចស៊ីដែរអត់មើលដល់សាច់ចកេះហើយសាច់កណាត់គេគឺបេះហ្មងហើយសំខាន់ចកេះហ្នឹងគឺខ្ញុំស្រឡាញ់ខោលីអូប្រភេទមានអសអញ្ចឹងណាអ្នកនរគ្នានិយាយទៅគឺសាច់វាស្អាតអញ្ចឹងណាដូចខ្ញុំបានបង្ហាញនៅក្នុងវីដេអូមិញអញ្ចឹងហើយទៀតខ្ញុំនឹងសាកឡឲ្យអ្នកនរគ្នាថាវាស្រួលស្លៀកប៉ុណ្ណាតែអ្នកនរគ្នាខ្ញុំស្លៀកហើយគឺសាច់របស់គេដូចតុនដូចខ្ញុំនិយាយមុនហ្នឹងចឹងវាស្រួលស្លៀកមែនតើហើយអត់មានស្គៀបអត់មានអីទេទៅ Renoma តម្លៃប៉ុណ្ណឹងសាច់កណាត់វាប៉ុណ្ណឹងខ្ញុំគិតថាល្អសម្រាប់អ្នកនរគ្នាហើយប៉ុណ្ណឹងហើយអ្នកនរគ្នាដល់ម៉ោងខ្ញុំចេញទៅដើរលេងទៅជួបគ្នានៅវីដេអូក្រោយបាយបាយ